ពេលនេះខ្ញុំសូមប្រកាសក៏មិនក៏ហត់ទេចាស់មេដុំចាប់ផ្ដើមមានម្ចាស់ពេលនេះមិនដឹងគេគិតបែបណាក៏ខ្ញុំអត់បាននឹងដែរឬមួយគេមានម្ចាស់ស្នេហ៍ទៅហើយปีนี้ฉัน